នៅក្នុងឱកាសចូលជួបសម្ដែងការគួសមសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៅវិមានសន្តិភាពនៅរសៀលថ្ងៃទី28ខែមករានេះឯកឧត្តមតូឡាំរដ្ឋមន្ត្រីក្រសួងនគរបាលនៃប្រទេសវៀតណាមបានគូសបញ្ជាក់ថាក្នុងទិដៅឆ្នាំ2018នេះក្រសួងនគរបាលវៀតណាមនឹងបន្តកិច្ចសហប្រតិបត្តិការជាមួយក្រសួងមហាផ្ទៃកម្ពុជាដើម្បីបន្តពង្រឹងនៅទំនាក់ទំនងជាវប្បធម៌ជាប្រពៃណីឲ្យបានកាន់តែខ្លាំងឡើងថែមទៀតជាពិសេសពង្រឹងការទប់ស្កាត់ឧក្រិដ្ឋកម្មឆ្លងដែននិងឧក្រិដ្ឋកម្មនៅតាមព្រំដែនដើម្បីធ្វើឲ្យប្រជាជននៅតាមព្រំដែនបានប្រកបរបរអាជីវកម្មដោយសុវត្ថិភាពនិងមានទំនាក់ទំនងគ្នាយ៉ាងល្អប្រសើរនេះបើតាមការបញ្ជាក់របស់ឯកឧត្តមអៀងសុផល្លែតជំនួយការផ្ទាល់សម្ដេចតេជោនាយករដ្ឋមន្ត្រីនៅក្រោយពេលបញ្ចប់ជំនួបទ្វេភាគីនេះនៅក្នុងខ្លឹមសារនៃជំនួបនេះដែរឯកឧត្តមតូឡាំក៏បានជម្រាបជូនសម្ដេចតេជោថាដំណើរទស្សនកិច្ចរបស់ឯកឧត្តមមកកម្ពុជានៅពេលនេះគឺដើម្បីជួបជាមួយសម្ដេចក្រឡាហោមសោខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃក្នុងគបបំណងប្រជុំពិនិត្យមើលលទ្ធផលនៃកិច្ចសហប្រតិបត្តិការស៊ីជម្រៅរវាងក្រសួងទាំងពីរក្នុងឆ្នាំ2017ហើយដើម្បីលើកទិសដៅសម្រាប់ការអនុវត្តរួមគ្នាបន្តនៅឆ្នាំ2018បន្ថែមពីនេះឯកឧត្តមតូឡាំក៏បានលើកឡើងអំពីស្ថានភាពប្រទេសវៀតណាមថាក្នុងឆ្នាំ2017កន្លងមកប្រទេសវៀតណាមបានទទួលជោគជ័យទាំងលើការគ្រប់គ្រងសេដ្ឋកិច្ចសង្គមបញ្ហាសុវត្ថិភាពនិងកិច្ចការការទូតជាការឆ្លើយតបសម្ដេចតេជោបានវាយតម្លៃខ្ពស់ចំពោះកិច្ចសហប្រតិបត្តិការរវាងក្រសួងនគរបាលវៀតណាមនិងក្រសួងមហាផ្ទៃកម្ពុជាដោយសម្ដេចបានគាត់សម្គាល់ថាក្រសួងទាំងពីរបានធ្វើការជាមួយគ្នាយ៉ាងល្អប្រសើរជាពិសេសជាមួយនឹងយន្តការនៃការជួបគ្នារវាងខេត្តនិងខេត្តដែលនៅជាប់ព្រំដែនរវាងប្រទេសទាំងពីរសម្ដេចតេជោក៏បានផ្ដល់អនុសាសន៍បន្ថែមដល់ក្រសួងទាំងពីរគឺក្រសួងមហាផ្ទៃកម្ពុជានិងក្រសួងនគរបាលវៀតណាមបន្តពង្រឹងការសហការគ្នាជាពិសេសឯកឧត្តមតូឡាំនិងសម្ដេចក្រឡាហោមសោខេងត្រូវបន្តធ្វើការរួមគ្នាពាក់ព័ន្ធនឹងការងារសន្តិសុខរវាងប្រទេសទាំងពីរ